ចាសសូមជម្រាបសួរទៅដល់ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនៅពេលនេះនឹងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងសម្រាប់ថ្ងៃច័ន្ទទី 20ខែមីនាឆ្នាំ2017ដែលផ្សាយចេញពីវិទ្យុ www.vayo.fm.com អ្នកសេដ្ឋកិច្ចលើកឡើងថាសភាពការបច្ចុប្បន្នទោះការប្រាក់សូន្យភាគរយក៏អ្នកខ្ចីពិបាកសងវិញដែរសម្លេងរោមីក្រូហិរញ្ញវត្ថុទាំងអស់មិនមែនជារបស់រដ្ឋទេនឹងត្រូវបញ្ចប់នៅថ្ងៃទី 20 ខែមីនាបារាំងបើកការសិបអង្កេតភារកម្មក្រោយការវិប្រហារលើប៉ូលីសក្នុងប្រលានយន្តហោះរដ្ឋមន្ត្រីការបរទេសអាមេរិកបញ្ចប់ទស្សនកិច្ចនៅចិនជាមួយពាក្យដ៏កក់ក្ដៅពីលោកស៊ីជីនពីងព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវ
ក្នុងករណីនេះការងារយុត្តិធម៌របស់តុលាការ សូមជម្រាបថាលោកសុកអានអេសរៈជុនជន់ខ្ពស់រដ្ឋាភិបាលកម្ពុជាបានទទួលមរណភាពដោយរោគគ្រីពេទ្យនាវេលាម៉ោង 6:30 នាទីល្ងាចថ្ងៃទី15ខែមីនាឆ្នាំ2017នៅមន្ទីរពេទ្យទីក្រុងប៉េកាំងប្រទេសចិនសម្រាប់របស់លោកត្រូវបានក្រុមគ្រួសាររៀបចំធ្វើពិធីបុណ្យតាមប្រពៃណីខ្មែរនាភូមិគ្រឹះរបស់លោកក្នុងរាជធានីភ្នំពេញហើយសពត្រូវបានបូជានៅព្រឹកថ្ងៃទី9ខែមីនានេះនៅមុខវត្តបទុមវតី ដែលឡែកអ្នកវិភាគសេដ្ឋកិច្ចបានលើកឡើងពីស្ថានភាពការបច្ចុប្បន្នទោះបីជាការប្រាក់សន់%%ក៏អ្នកខ្ចីពិបាកនឹងសងវិញដែរនៅក្នុងសភាពការបច្ចុប្បន្ននេះបើសូម្បីការប្រាក់ស្មើសន់%%ក៏អ្នកខ្ចីពិបាកសងវិញដែរនេះបើតាមការលើកឡើងរបស់លោកកងច័ន្ទរារ័ត្ននៅវិភាគសេដ្ឋកិច្ចលោកបញ្ជាក់ថាស្ថិតក្នុងលក្ខខណ្ឌដែលកម្ពុជាមិនទាន់មានទីផ្សាររឹងមាំនិងកសិផលធ្លាក់ចុះទោះបីអ្នកខ្ចីសងតែថ្លៃដើមទ
ក្រសួងមហាផ្ទៃនិងក្រសួងពាណិជ្ជកម្មបានកំណត់អត្រាការប្រាក់អនុទានមកនៅត្រឹម 18% ក្នុងមួយឆ្នាំដោយគិតចាប់ពីថ្ងៃទី1ខែមេសាឆ្នាំ2017តទៅការកំណត់នេះត្រូវបានធនធានគីជាតិបញ្ជាក់ថាដើម្បីការពារអតិថិជនពីការគិតអត្រាការប្រាក់ខ្ពស់ពេកពីក្រសួងនិងជំរុញការប្រើប្រាស់អនុទានឲ្យមានប្រសិទ្ធភាព ប៉ុន្តែសម្រាប់អ្នកជំនាញសេដ្ឋកិច្ចយល់ថាទោះបីមីក្រូហិរញ្ញវត្ថុមានការប្រាក់ថោកក៏គ្មានផលចំណេញដល់កសិករឡើយលោកកងច័ន្ទដារ៉ាត់អ្នកវិភាគសេដ្ឋកិច្ចបានប្រាប់វិទ្យុវិយោថាការកំណត់អត្រាការប្រាក់អតិបរមានេះអាចធ្វើឲ្យខាតបង់ទាំងអ្នកខ្ចីនិងគ្រឹះស្ថានដែលផ្ដល់កម្ចីព្រោះមីក្រូហិរញ្ញវត្ថុនឹងលែងផ្ដល់ប្រាក់កម្ចីអនុទានទំហំតូចដល់ប្រជាជនក្រីក្រទៀត
ហើយលើកទំហំអនុទានទៅកម្ចីខ្ពស់វិញលោកសង្កត់ធ្ងន់ថាស្ថិតក្នុងលក្ខខណ្ឌដល់កម្ពុជាមិនទាន់មានទីផ្សាររឹងមាំនិងកសិផលធ្លាក់ចុះទោះជាបន្ថយការប្រាក់មកនៅត្រឹមដល់8%ក៏គ្មានប្រយោជន៍អ្វីដែរហើយអញ្ចឹងក្នុងលក្ខខណ្ឌដែលគ្មានទីផ្សារកសិផលធ្លាក់ចុះទោះបីឲ្យគ្នាសងដល់ថ្លៃដើមរបស់គេតទួចដែរបាន ការកាត់បន្ថយទៅលើហេដ្ឋារចនាសម្ព័ន្ធដូចជាការទីលួយក្រៅផ្លូវការឯកផ្សេងៗតងទៅនឹងផលិតផលឬក៏កសិផលរបស់កសិករនិងរោគតម្លៃទីផ្សារកសិផលខ្ពស់ដែលការធ្វើបែបនេះនឹងធ្វើឲ្យចំណេញទាំងសងខាងនេះបើតាមការបញ្ជាក់បន្ថែមពីលោកកងច័ន្ទរារ័ត្នគួរតែលើកទឹកចិត្តទៅដល់មីក្រូរ៉ាញ់វត្ថុដែលរកស៊ីនៅជនបទតាមរយៈការកាត់បន្ថយពន្ធទៅពេលការបន្ថយពន្ធនោះថ្លៃផ្គត់ផ្គង់ថោកហើយចំណត្រាការប្រា
ដល់កសិករនិងធ្វើឲ្យគ្រឹះស្ថានហិរញ្ញវត្ថុឯកជនងាយនឹងខ្សែធនទោះជាយ៉ាងណាសម្រាប់រដ្ឋាភិបាលនៅតែរក្សាជំហរថាការទម្លាក់អត្រាការប្រាក់ឥណទានរបស់គ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់នៅកម្ពុជាពីជាង 5%ចំពោះការប្រើប្រាស់គោលនយោបាយរបស់គណៈបកធំទាំងពីរក្នុងការប្រគល់បច្ចេកទេសនិងដាក់មកស្នាក់ក្រុមប្រឹក្សាឃុំសង្កាត់ប៉ុន្តែលោកមើលឃើញថាអនាគតកន្លងមកគណៈបកប្រជាជនកម្ពុជាដែលគ្រប់គ្រងឃុំសង្កាត់ស្ទើរតែទាំងអស់នៅទូទាំងប្រទេសកន្លងមកមិនទាន់បានអនុវត្តតាមគោលនយោបាយរបស់ខ្លួនបានប្រសើរនៅឡើយទេលោកមានន័យបានគ្រប់គ្រងការផ្តល់ថវិកាយ៉ាងតិច 500,000 ដុល្លារសម្រាប់ឃុំសង្កាត់នីមួយៗក្នុងឆ្នាំរបស់គណៈបកសង្គ្រោះជាតិខណៈដែលគណៈបកប្រជាជនកម្ពុជាថាផ្តល់ឲ្យបន្តិចជាង 2-3% នៃចំណូលចរន្តថវិកាជាប្រចាំឆ្នាំ ដែលឡែកសំណេររោដែលបងប្អូនប្រជាពលរដ្ឋតែងតែលើកថាមីក្រូហិរញ្ញវត្ថុមិនមែនជារបស់រដ្ឋទេជារបស់ឯកជននិងត្រូវបញ្ចប់នៅថ្ងៃទី20ខែមីនាប៉ុន្តែសម្រាប់ការផ្សព្វផ្សាយនៅតាមកញ្ចក់ទូរទស្សន៍សារព័ត៌មាននានានិងគេហទំព័រនៅតែបន្តដដែលរីកាព័ត៌មាននេះជូនដោយចេនសុជាតា បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានអំពាវនាវដល់ប្រព័ន្ធទូរស័ព្ទទាំងអស់នៅកម្ពុជាត្រូវរៀបចំបញ្ជូនសារអេឡិចត្រូនិកជាសម្លេងឬជាអក្សរទៅគ្រប់ប្រព័ន្ធទូរស័ព្ទទាំងអស់ថាមីក្រូហិរញ្ញវត្ថុទាំងអស់នៅកម្ពុជាពុំមែនជារបស់រដ្ឋទេជារបស់ឯកជនកន្លងមកយើងឃើញថាគ្រប់ប្រព័ន្ធទូរស័ព្ទទាំងអស់ក៏បានដាក់សម្លេងរោជាខលធូនតាមការអំពាវនាវរបស់ប្រមុខរដ្ឋាភិបាលកម្ពុជា នៅពេលនេះដែរអ្វីដែលគួរឲ្យកត់សម្គាល់សម្លេងរោខលធូនដែលបងប្អូនប្រជាពលរដ្ឋតែងតែឮនៅក្នុងទូរសាពថាគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុទាំងអស់នៅកម្ពុជាជារបស់ឯកជនពុំមែនជារបស់រដ្ឋទេនោះនឹងត្រូវបញ្ចប់នៅថ្ងៃទី20ខែមិថុនាឆ្នាំ2017ខាងមុខនេះនេះបតាមមន្ត្រីជាន់ខ្ពស់ដែលនៅក្បែរលោកនាយករដ្ឋមន្ត្រីបានថ្លែងប្រាប់ដល់អង្គភាពផ្សាយព័ត៌មាន Fresh News លោកក៏បានប្រាប់បន្ថែមទៀតថាការសម្រេចឲ្យក្រុមហ៊ុនទូរស័ព្ទទាំងអស់នៅកម្ពុជាបញ្ចប់ការបន្លឺសម្លេងនេះដោយសារបងប្អូនប្រជាពលរដ្ឋខ្មែរមួយចំនួនបានទទួលនិងយល់ដឹងអំពីព័ត៌មាននេះហើយប៉ុន្តែសម្រាប់ប្រព័ន្ធផ្សព្វផ្សាយនៅតាមកញ្ចក់ទូរទស្សន៍សារព័ត៌មាននានានិងគេហទំព័រនៅតែបន្តដដែលតកតងនឹងសម្លេងរោនេះផងដែរកន្លងមករដ្ឋមន្ត្រីក្រសួងព័ត៌មានលោកខៀវកញ្ញរិទ្ធបានឲ្យដឹងថាលោកនឹងស្នើល
ដែលស្លោកមីក្រូហិរញ្ញវត្ថុជារបស់ឯកជនពុំមែនជារបស់រដ្ឋទេនោះដើម្បីកុំឲ្យប្រជាពលរដ្ឋធុញទ្រាន់និងសម្លេងនេះក្នុងនោះដែរលោកក៏នឹងពិគ្រោះសុំយោបល់ពីលោកនាយករដ្ឋមន្ត្រីមកផ្សព្វផ្សាយពាក្យស្លោកខាងលើនេះត្រឹមតែមួយសប្តាហ៍ម្ដងឬក៏មួយខែម្ដងវិញគួរបញ្ជាក់ថាការអំពាវនាវរបស់ប្រមុខរដ្ឋាភិបាលដល់គ្រប់ប្រព័ន្ធទូរស័ព្ទទាំងអស់ឲ្យជួយផ្សះផ្សាជាសម្លេងឬជាអក្សរដែលរំលឹ
ចំណែកឯការបោះឆ្នោតជ្រើសតាំងសមាជិកសភាអន្តរជាតិនៅខែមិថុនាឆ្នាំនេះក៏បានបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាបានផ្ដល់ប្រាក់កម្ចីដល់ប្រជាពលរដ្ឋក្នុងមកគឺជារបស់រដ្ឋាភិបាល ព័ត៌មានជាទីបន្តនេះតកតងទៅនឹងគណៈបកប្រជាជនកម្ពុជាចេញមុខទទួលរ៉ាប់រងចំណាយបនសពលោកសុកអានលិខិតមួយច្បាប់របស់គណៈបកប្រជាជនកម្ពុជាចូលថ្ងៃទី15ខែមីនាបានដឹងថាគណៈបកនឹងរ៉ាប់រងទាំងស្រុងរាល់ការចំណាយគ្រប់បែបយ៉ាងសម្រាប់ពិធីបនសពលោកសុកអាន ពីខេត្តដដានីបានស្នើសុំឲ្យលោកនាយករដ្ឋមន្ត្រីបង្វែរលុយដែលបានស្នើសុំពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុការពីថ្ងៃទី15ខែមីនាចូលទៅក្នុងថាវិការរដ្ឋវិញព័ត៌មានជាតិជាបន្តតកតងទៅនឹងចំនួនដែលត្រូវចាប់ខ្លួនពាក់ព័ន្ធទៅនឹងគ្រឿងញៀនយុទ្ធនាការបង្ក្រាបគ្រឿងញៀនទូទាំងប្រទេសបានចាប់អនុវត្តតាំងពីដើមឆ្នាំ2017មកក្នុងយុទ្ធនាការនេះសមាជិកបានចូលបង្ក្រាបលើជនដែលពាក់ព័ន្ធនឹងគ្រឿងញៀន
ពីថ្ងៃទី1ខែមករារហូតដល់ថ្ងៃទី18ខែមីនាឆ្នាំ2017ករណីខាត់បានចំនួន5,640អ្នកស្រី567នាក់ក្នុងនោះចាប់បានសារធាតុញៀនគ្រប់ប្រភេទជាង20បួនគីឡូក្រាមនិង3,260សំបីកញ្ចប់តូចនិងដបបួនកញ្ចប់ធំនិងកញ្ឆាគ្រីមជាង7គីឡូក្រាម បច្ចុប្បន្ននេះរដ្ឋាភិបាលកម្ពុជាបាននឹងកំពុងបើកយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនទូទាំងប្រទេសហើយក្នុងរយៈពេល2ខែកន្លងមកកម្ពុជាបានអប់រំដល់ប្រជាពលរដ្ឋជិត1លាននាក់និងបានបញ្ជូនអ្នកញៀនគ្រឿងញៀនជាច្រើនពាន់អ្នកទៀតទៅទទួលយកសេវាព្យាបាលជាបន្តបន្ទាប់សំណងទៅអាជ្ញាធរជិតប្រយុទ្ធប្រឆាំងគ្រឿងញៀនធ្លាប់បានបង្ហាញរបាយការណ៍ថាអ្នកប្រើប្រាស់គ្រឿងញៀនទូទាំងប្រទេសនៅឆ្នាំ2015
ដែលមានការកើនឡើងនៅតាមបណ្ដាអរិទ្ធនិខេតមួយចំនួនអ្នកប្រាស្រ័យការឡើងនៅតាមបណ្ដាអរិទ្ធនិខេតមួយចំនួនចំណែកតួលេខអ្នកកំពុងជាប់ឃុំឃាំងក្នុងពន្ធនាគារនៅទូទាំងប្រទេសមានប្រហែលជាង 20នាការព្រឹកប្រឆាំងគ្រឿងញៀនខុសច្បាប់លើកទី1រយៈពេល6ខែពលចាប់ពីថ្ងៃទី1ខែមករារហូតដល់ថ្ងៃទី30ខែមិថុនាឆ្នាំ2017ដើម្បីបោះសម្អាតគ្រឿងញៀននៅកម្ពុជាឲ្យកាន់តែខ្លាំងក្លានិងទទួលបានលទ្ធផលល្អប្រសើរថែមទៀតយុទ្ធនាការនេះដឹកនាំដោយលោកសុកហេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃជាប្រធាននិងលោកកែកំចានប្រធានអាជ្ញាធរជាតិប្រយុទ្ធប្រឆាំងគ្រឿងញៀនជាអនុប្រធាន ព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM ព័ត៌មានអន្តរជាតិ ថ្ងៃនេះព័ត៌មានជាតិយើងបន្តមកចាប់អារម្មណ៍ជាមួយនឹងព័ត៌មានអន្តរជាតិវិញម្ដង បារាំងបានការសង្កេតភារកម្មក្រោយការវិប្រហារលើប៉លីសក្នុងប្រលានយន្តហោះបារាំងបានបើកការសង្កេតភារកម្មទៅក្នុងការវិប្រហារលើប៉លីសនៅឯប្រលានយន្តហោះធំទី2របស់ប្រទេសបារាំងកាលពីថ្ងៃទី18ខែមីនានៅក្នុងការបង្ក្រាបការវិប្រហារនោះក្រុមសន្តិសុខបានបាញ់ជនបង្កហើយបណ្ដាឲ្យស្លាប់បាត់បង់ជីវិតផងដែររីឯការព័ត៌មាននេះជូនដោយអ៊ុនសុកឡា សៃយ៉ិតប៊ីនបេកាស៊ីមមានអាយុ37ឆ្នាំនិងជាជនជាតិបារាំងផងត្រូវបានកម្លាំងសន្តិសុខបាញ់សម្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុបន្ទាប់ពីបានធ្វើសកម្មភាពកាន់ឆក់កំភ្លើងពីប៉ូលីសស្រីម្នាក់នៅក្នុងព្រលានយន្តហោះអូលីស្ថិតនៅទីក្រុងប៉ារីសប្រទេសបារាំងនៅថ្ងៃទី15ខែមីនាមុនត្រូវប៉ូលីសបាញ់សម្លាប់ សៃយ៉ិតបេកាស៊ីមត្រូវបានប៉ូលីសគម្រាមឲ្យទម្លាក់អាវុធចុះនិងលើកដៃដាក់លើក្បាលអំឡុងពេលនោះសៃយ៉ិតបេកាស៊ីមបានស្រែកដាក់ប៉ូលីសថារូបគេបានត្រៀមខ្លួនស្លាប់រួចទៅហើយដើម្បីព្រះអល់ឡោះរបស់គេសៃយ៉ិតបេកាស៊ីមជាបុគ្គលម្នាក់ដែលស្ថិតនៅក្នុងបញ្ជីខ្មៅរបស់ប៉ូលីសផងដែរបើយោងតាមប្រតិញ្ញាបានប្រាប់អ្នកសារព័ត៌មាននៅថ្ងៃកើតហេតុថាកំណត់ត្រាបាត់ល្មើសប្រមទ័នរបស់សៃយ៉ិតបេកាស
ដោយថ្ងៃដដែលប៉ូលីសបានបើកប្រតិបត្តិការស៊ើបអង្កេតដល់ផ្ទះរបស់ជនបង្កស្ថិតនៅភូមិខាងជើងទីក្រុងប៉ារីសដើម្បីស្វែងរកភស្តុតាងក្រែងមានការជាប់ពាក់ព័ន្ធជាមួយនឹងក្រុមសកម្មប្រយុទ្ធអ៊ីស្លាមនិយមក៏ប៉ុន្តែគេរកមិនឃើញដានអ្វីទាល់តែសោះផ្ទុយទៅវិញគេបែរជារកឃើញថ្នាំញៀនប្រភេទកូកាអ៊ីនទៅវិញនៅក្នុងការស៊ើបអង្កេតនេះប៉ូលីសបានឃាត់ខ្លួនឪពុកបងប្រុសនិងបងប្អូនជាដូនមួយរបស់ជនបង
ដែលបានធ្វើឲ្យមានភាពចរាចរណ៍កើតឡើងរហូតសម្រេចផ្អាកការហោះហើរបណ្ដោះអាសន្នអស់ជាច្រើនម៉ោងជាមួយគ្នានោះមនុស្សប្រមាណជា 2020 ចំនួនប្រវាងប្រមុខការទូតអាមេរិកនិងប្រទេសប្រដីចិនភាគច្រើនចែកចែកតែអំពីការធ្វើយ៉ាងណាឲ្យទំនាក់ទំនងកាន់តែល្អប្រសើរបន្ថែមលើនេះអ្នកទាំងពីរក៏បានព្រមព្រៀងគ្នាដើម្បីដោះស្រាយវិបត្តិកម្មវិធីនុយក្លេអាររបស់កូរ៉េខាងជើងដែលអាមេរិកទទួលឲ្យចិនប្រាក់ទពុតរបស់ខ្លួនជួយរារាំងកូរ៉េខាងជើងផងដែររីឯការព័ត៌មាននេះជូនដោយអ៊ុនសុកឡា លោករិចថេលីសិនក្នុងនាមជាប្រមុខការទូតតំណាងឲ្យអាមេរិកទាំងមូលបានបញ្ចប់ដំណើរទស្សនកិច្ចនៅក្នុងប្រទេសចិនជាមួយនឹងកិច្ចព្រមព្រៀងមួយដើម្បីធ្វើការរួមគ្នាជាមួយនឹងចិនពាក់ព័ន្ធទៅនឹងកម្មវិធីនុយក្លេអាររបស់កូរ៉េខាងជើងនិងបានព្រមព្រៀងដាក់បញ្ហាស្មុគស្មាញផ្សេងទៀតនៅមួយឡែកសិន ក៏ប៉ុន្តែមិនដឹងនៅឡើយទេថាភាគីទាំងពីរនឹងប្រើប្រាស់មធ្យោបាយអ្វីដើម្បីអូសទាញកូរ៉េខាងជើងនិងបានព្រមព្រៀងដាក់បញ្ហាស្មុគស្មាញផ្សេងទៀតនៅមួយឡែកសិន ចិនមានមន្ទិលសង្ស័យយ៉ាងខ្លាំងពីបំណងរបស់អាមេរិកដែលបានរៀបចំកិច្ចព្រមព្រៀងលក់អាវុធធំមួយឲ្យតៃវ៉ាន់តៃវ៉ាន់ដែលចង់ប្រៃខ្លួនចេញពីចិនខណៈដែលចិនចាត់ទុកតៃវ៉ាន់ជាកូនកោះមួយជាផ្នែកមួយនៃប្រទេសចិនកិច្ចជាប់អាវុធដែលអាមេរិកគ្រោងទម្លាក់ឲ្យតៃវ៉ាន់មានដូចជាប្រព័ន្ធរ៉ុកកែតនិងមីស៊ីលកំទេចនាវាផងដែរការមិនពេញចិត្តរបស់ចិនលើសកម្មភាពរបស់អាមេរិកក៏មានផងដែរការបំពាក់ប្រព័ន្
ក្នុងចំនួនពិភាក្សារវាងលោកថាលីសិននិងលោកស៊ីជីនពីងបញ្ហាទាំងនោះត្រូវបានចរចាដោយអ្នកទាំងពីរផ្ទុយទៅវិញអ្នកទាំងពីរបានលើកសរសើរគ្នាទៅវិញទៅមកក្នុងន័យពួនជ្រុំទំនាក់ទំនងដើម្បីឲ្យសហប្រតិបត្តិការកាន់តែល្អប្រសើររវាងចិននិងរដ្ឋបាលថ្មីរបស់អាមេរិកដែលដឹកនាំដោយអតីតអ្នកជំនួញដ៏ល្បីល្បាញលោកដូណាល់ត្រាំ្បើតាមលោកស៊ីថាលោកបានទំនាក់ទំនងជាមួយលោកត្រាំជាច្រើនដងទាំងតាមរយៈការសន្ទនាតាមទូរស័
៏ប្រាប់ដល់លោកស៊ីនៅក្នុងទីក្រុងប៉េកាំងបន្ថែមទៀតថាលោកត្រាំផ្ដល់តម្លៃខ្ពស់ណាស់លើទំនាក់ទំនងរវាងលោកនិងលោកស៊ីដែលបានសាងជាមួយគ្នាកន្លងមករួចទៅហើយហើយថាលោកត្រាំនឹងសម្លឹងរកឱកាសដើម្បីមកបំពេញទស្សនកិច្ចនៅប្រទេសចិនផងដែរគួរជំរាបជូនថាមុនពេលប្រមុខការទូតអាមេរិកធ្វើដំណើរមកដល់ប្រទេសចិនលោកត្រាំបានបង្ហាញបំណងឲ្យចិនដឹងមុនរួចទៅហើយដោយលោកបានថ្លែងថាសកម្មភាពរបស់កូរ៉េខាងជើងគឺជាអាកប្បកិរិយាដ៏សែនអាក្រក់និងបានចោទចិនថាបានធ្វើសកម្មភាពតិចតួចណាស់នៅក្នុងការដោះស្រាយវិបត្តិកម្មវិធីនុយក្លេអ៊ែររបស់កូរ៉េខាងជើងនេះអ្នកវិភាគសាតចំពោះការប្រើប្រាស់គោលនយោបាយរបស់គណៈបកធំទាំងពីរក្នុងការប្រគល់បច្ចេកទេសដើមអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ប៉ុន្តែលោកមើលឃើញថាអាណត្តិកន្លងមកគណៈបកប្រជាជនកម្ពុជាដែលគ្រប់គ្រងឃុំសង្កាត់ស្ទើរតែទាំងអស់នៅទូទាំងប្រទេសកន្លងមកមិនទាន់អនុវត្តតាមគោលនយោបាយរបស់ខ្លួនបានប្រសើរនៅឡើយទេលោកមីននេះបានគាំទ្រការផ្តល់ថវិកាយ៉ាងតិច $500,000សម្រាប់ឃុំសង្កាត់នីមួយៗក្នុងឆ្នាំរបស់គណៈបកសង្គ្រោះជាតិគណៈដែលគណៈបកប្រជាជនកម្ពុជាថាផ្តល់ឲ្យមិនតិចជាង 2.8% នៃចំណូលចរន្តថវិកាជាប្រចាំឆ្នាំចានៅពេលនេះសូមស្ដាប់នាទីហេតុការណ៍សំខាន់ដែលរៀបចំជូនដោយខាងសាធិដូចតទៅគណៈបកប្រជាជនកម្ពុជាដែលជាគណៈបកកំពុងកាន់អំណាចនិងកំពុងគ្រប់គ្រងឃុំសង្កាត់ស្ទើរតែទាំងអស់នៅទូទាំងប្រទេសបានដាក់ចេញគោលនយោបាយរបស់ខ្លួនជាផ្លូវការហើយដើម្បីដាក់ជូនប្រជាពលរដ្ឋម្ចាស់ឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសរើសក្រុមរក្សាឃុំសង្កាត់អាណត្តិទី4ថ្ងៃទី4មិថុនាខាងមុខនេះគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាដែលបានដាក់ចេញនាពេលនេះមាន13ចំណុច
ទី 1 ឃុំសង្កាត់ទទួលបានធនធានហិរញ្ញវត្ថុមិនតិចជាង២កណ្ដាក់សញ្ញា 8% នៃចំណូលចរន្តថវិកាជាតិប្រចាំឆ្នាំ ទី 2 កសិករទទួលបានការគាំទ្រពីរដ្ឋដើម្បីធានាការបង្កើនផលិតកម្មនិងការរកទីផ្សារដើម្បីលក់កសិផលក្នុងតម្លៃសមរម្យ ទី 3 ខិតខំកាត់បន្ថយអត្រាការប្រាក់ក្នុងមីក្រូហិរញ្ញវត្ថុឲ្យស្ថិតក្នុងកម្រិតសមរម្យនិងពង្រឹងកិច្ចការការពារជនក្រីក្រដែលជាអ្នកខ្ចីប្រាក់ពីស្ថាប័នហិរញ្ញវត្ថុ ទី 4 ប្រជាជនគ្មានដីឬខ្វះដីនឹងទទួលបានដីសម្រាប់សាងសង់លំនៅនិងបង្កបង្កើនផលតាមរយៈការអនុវត្តកម្មវិធីសម្បទានដីសង្គមកិច្ច ទី 5 ផ្ដល់ជូនប្រជាពលរដ្ឋដោយឥតគិតថ្លៃនៅសេវាចុះបញ្ជីកំណើតចុះបញ្ជីអាពាហ៍ពិពាហ៍ចុះបញ្ជីមរណភាពសៀវភៅគ្រួសារសៀវភៅស្នាក់នៅនិងអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរ ទី 6 ទទួលបានសេវាពិនិត្យនិងព្យាបាលជំងឺកាន់តែល្អប្រសើរតាមមណ្ឌលសុខភាពនិងមន្ទីរពេទ្យរបស់រដ្ឋប្រជាជនក្រីក្រនិងអ្នកខ្វះលទ្ធភាពទទួលបានសេវាពិនិត្យនិងព្យាបាលជំងឺដោយឥតបង់ថ្លៃតាមមណ្ឌលសុខភាពនិងមន្ទីរពេទ្យរបស់រដ្ឋ ទី 7 ឃុំសង្កាត់នីមួយៗមានអនុវិទ្យាល័យមួយយ៉ាងតិចស្រុកខណ្ឌក្រុងនីមួយៗមានវិទ្យាល័យមួយយ៉ាងតិចទី 8 អនុវត្តប្រព័ន្ធទឹកស្រោចស្រពដំណាំនិងទឹកស្អាតសម្រាប់ប្រើប្រាស់ក្នុងជីវភាពរស់នៅគ្រប់ឃុំសង្កាត់ ទី 9 បន្តបណ្ដាញអគ្គិសនីគ្រប់ភូមិតម្លៃថោកគឺ 610 រៀលក្នុង 1 គីឡូវ៉ាត់ម៉ោងសម្រាប់អ្នកប្រើមិនលើស ពី 50 គីឡូវ៉ាត់ម៉ោងក្នុង 1 ខែនិង 480 រៀលក្នុង 1 គីឡូវ៉ាត់ម៉ោងសម្រាប់អ្នកប្រើប្រាស់មិនលើស ពី 10 គីឡូវ៉ាត់ម៉ោងក្នុង 1 ខែនិងសហគមន៍កសិករប្រើប្រាស់ពេលយប់សម្រាប់បូមទឹកបង្កបង្កើនផល ទី 10 តភ្ជាប់ផ្លូវគមនាគមន៍ពីទីប្រជុំជនទៅគ្រប់ភូមិព្រមទាំងកែលម្អផ្លូវលំជនបទពីដីទៅកៅស៊ូឬបេតុង ទី 11 កសាងឃុំសង្កាត់នៅជាប់ព្រំដែនទៅជាឃុំសង្កាត់ប្រកបដោយសន្តិភាពនិងការអភិវឌ្ឍប្រជាជនរស់នៅសងខាងព្រំដែនមានចំណងមិត្តភាពនិងសហប្រតិបត្តិការល្អ ទី 12 អាជីវករលក់ដូរតាមផ្សារដែលស្ថិតនៅលើដីរដ្ឋអាចផ្ទេរសិទ្ធិកាន់កាប់ប្រើប្រាស់និងអាស្រ័យផលឲ្យកូនចៅឬអ្នកដទៃបានដោយមិនមានកំណត់អាណត្តិនិងទី 13 ឃុំសង្កាត់មានសុវត្ថិភាពកាន់តែប្រសើរតាមរយៈការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពឲ្យកាន់តែមានប្រសិទ្ធភាពដោយដាក់ចេញនូវវិធានការថ្មីៗបន្ថែមទៀត ព្រមទាំងលើកទឹកចិត្តដល់អង្គភាពពាក់ព័ន្ធដែលមានស្នាដៃល្អនិងអនុវត្តវិធានការវិន័យចំពោះសមត្ថកិច្ចអសកម្មនិងខុសឆ្គង សម្រាប់លោកមីនីអ្នកខ្លាំមើលស្ថានភាពនយោបាយនៅកម្ពុជាបង្ហាញនៅការសាទរដែលគណៈបកប្រកួតប្រជែងទាំងពីរដាក់ចេញនៅគោលនយោបាយរៀងៗខ្លួនសម្រាប់ឲ្យប្រជាពលរដ្ឋថ្លឹងថ្លែងពិចារណា ប៉ុន្តែលោកមើលឃើញថាគណៈបកប្រជាជនកម្ពុជាដែលគ្រប់គ្រងឃុំសង្កាត់ស្ទើរតែទាំងអស់នៅទូទាំងប្រទេសកន្លងមកមិនទាន់បានអនុវត្តគោលនយោបាយរបស់ខ្លួនបានប្រសើរនៅឡើយទេដូចជាបញ្ហាដីធ្លីសេវាសាធារណៈសុវត្ថិភាពភូមិឃុំសេវាសុខាភិបាលជាដើមដែលបង្កជាការថ្នាំងថ្នាក់ជាខ្លាំងដល់ប្រជាពលរដ្ឋម្ចាស់ឆ្នោត តាគូតជ័យថាវិការសំខាន់ជូនយុបាយវិរិយអាចជួយឲ្យប្រពរដ្ឋបានចឹងហើយស្គាល់កាន់តែច្បាស់ទៅលើគណៈបកវិមុនវិញគឺថាទីវិញរហូតឲ្យជាការពិភាក្សាជាមួយនោះតែគួរតែលោកបណ្ឌិតប៉ុន្តែកន្លងមកយើងឃើញថាតាំងពីអាណត្តិទី1មកនៅឃុំសង្កាត់គណៈបកកណ្ដាលណៃតែងតែគ្រប់គ្រងឃុំសង្កាត់ស្ទើរតែទាំងអស់ហើយក៏មានដែរគោលនយោបាយតាំងពីមុនមកហើយសម្រាប់លោកបណ្ឌិតមើលឃើញថាតើកន្លងមកសម្រាប់គណៈបកកណ្ដាលណៃបាន អនុវត្តទៅតាមគោលនយោបាយរបស់ខ្លួននៅពីមុនមកបានកម្រិតណាដែរបាទអរគុណជាយើងខ្ញុំអ្វីដែលខ្ញុំអ្នកប្រជាជាតិគឺត្រូវមានជាអាចនឹងមានឆ្លាតទៀតតែប្រណាប់តាមមកទៅគឺដល់ជាប់ពីយើងប្រាជ្ញាមួយជាតិគឺគោលនយោបាយថ្មីតែវាដើរទៅក្នុងនៅពីប្រទេសជាតិការធ្វើការងារដែលស្របច្បាប់ទាំងពីរដែលធ្វើអត់ខូចដល់ប្រជាជាតិនៃប្រជាជាតិរបស់ខ្លួនណាដែរយើងឃើញថាពីខ្លះ អ្នកដឹកនាំនៅតាមមូលដ្ឋាននេះចំណាយពេលច្រើនធ្វើការឲ្យប៉ះសម្រាប់ធ្វើការឲ្យពលរដ្ឋខ្លួនឯងអញ្ចឹងធ្វើឲ្យមានការមានការទុនការឯកជនពីពលរដ្ឋដែរណាហើយថាយើងកន្លែងខលហូតរដ្ឋធ្វើឲ្យបាត់បង់ជាប្រជាពលរដ្ឋមកតាមការណាយក៏អាចថាបានណាតែគិតពីបាក់ចំពីនេះដោយឡែកគណៈបកសង្គ្រោះជាតិដែលជាគូប្រជែងដ៏ស្រួចស្រាវជាមួយគណៈបកប្រជាជនកម្ពុជានោះ ក៏បានដាក់ចេញរួចហើយដែរឲ្យគោលនយោបាយរបស់ខ្លួនតាំងពីថ្ងៃទី 2 មីនាមក
ប៉ុន្តែគោលនយោបាយរបស់គណៈបកប្រឆាំងដ៏ធំមួយនេះមានតែ 5 ចំណុចប៉ុណ្ណោះគឺទី 1 ពង្រឹងសិទ្ធិអំណាចប្រជាពលរដ្ឋដោយផ្ដល់ឱកាសនិងលើកទឹកចិត្តប្រជាពលរដ្ឋបង្កើតសហគមន៍ផ្ដល់យោបល់វាតម្លៃនិងចូលរួមសេចក្តីសម្រេចនានាក្នុងឃុំសង្កាត់ទី 2 លើកកម្ពស់ប្រជាពលរដ្ឋនិងអភិវឌ្ឍតាមរយៈ កម្មសិទ្ធិដីធ្លីស្របច្បាប់និងមិនចោះហត្ថលេខាលើការវិនិយោគឬសម្បត្តិណាដែលប៉ះពាល់ដល់ផលប្រយោជន៍ជាតិនិងប្រជាពលរដ្ឋប្រឹក្សាយោបល់និងផ្ដល់ព័ត៌មានជូនប្រជាពលរដ្ឋពាក់ព័ន្ធនឹងការខ្ចីបុលនិងទីផ្សារកសិផលអភិវឌ្ឍវិនិយោគដោយផ្ដល់ផលប្រយោជន៍ជាអាទិភាពដល់ប្រជាពលរដ្ឋក្នុងឃុំសង្កាត់ទី 3 បញ្ហាសេវាសាធារណៈគឺផ្ដល់លិខិតស្នាមផ្សេងៗដោយមិនរើសអើងស្អាតស្អំនិងទាន់ពេលកំណត់ ព្រមទាំងបង្កើតនៅមូលនិធិសម្រាប់ជនងាយរងគ្រោះទី 4 ពង្រឹងប្រសិទ្ធភាពនិងលើកកម្ពស់ការងារនគរបាលឃុំសង្កាត់ប្រកបដោយសុវត្ថិភាពគ្មានគ្រឿងញៀននិងអំពើហិង្សានិងទី 5 បញ្ហាវិមជ្ឈការដែលគណៈបកនេះបានដាក់ចេញនូវចំណុចសំខាន់ 3 គឺទី 1 ធ្វើវិមជ្ឈការអំណាចគឺប្រគល់សិទ្ធិអំណាចធ្វើសិទ្ធិសេចក្តីសម្រេចក្នុងការអភិវឌ្ឍឃុំសង្កាត់ទី 2 គឺផ្ដល់ថវិកាយ៉ាងតិច 500,000 ដុល្លារសម្រាប់ឃុំសង្កាត់នីមួយៗក្នុងមួយឆ្នាំស្មើនឹងប្រមាណ 20% នៃថវិកាជាតិនិងទី 3វិមជ្ឈការសាធារណៈក្នុងវិស័យអាទិភាពដូចជាអប់រំសង្គមគិច្ចប្រព័ន្ធទឹកស្អាតផ្លូវឃុំសង្កាត់និងផ្ដល់អ្នកជំនាញបច្ចេកទេសកសិកម្មនិងសុខាភិបាលជាដើម ជាការគួរឲ្យចាប់អារម្មណ៍គោលនយោបាយទី 1របស់គណៈបកប្រជាជនកម្ពុជាដែលថាឃុំសង្កាត់មួយនីមួយទទួលបានធនធានហិរញ្ញវត្ថុមិនតិចជាង2កណ្ដោសញ្ញា 8%នៃចំណូលចរន្តថវិកាជាតិប្រចាំឆ្នាំហាក់ផ្ទុយគ្នាឆ្ងាយពីគណៈបកសង្គ្រោះជាតិដែលនៅក្នុងគោលនយោបាយទី 5របស់ខ្លួនដែលថានឹងផ្ដល់ថវិកាយ៉ាងតិច 50 ចំណុចនេះសម្រាប់លោកមាសនីបានគ្រប់គ្រងនៅគោលនយោបាយរបស់គណៈបកសង្គ្រោះជាតិហើយការផ្ដល់ឲ្យឃុំសង្កាត់តែ2 ឬ 3ម៉ឺនដុល្លារក្នុងមួយឆ្នាំលោកថាគឺតិចតួចដូចស្ដាងពេកហើយអគុណសុធីដែលបានរៀបចំជូននៅនាទីហេតុការណ៍សំខាន់ដែលនិយមពីគណៈបកប្រជាជនដាក់ចេញគោលនយោបាយ 13 ចំណុចខណៈសង្គ្រោះជាតិមាន 5នាទីសិភៅ 1 សប្ដាហ៍ ជាស្រ្តីមានផ្ទះមរុខនៅក្នុងខេត្តកណ្ដាលអ្នកស្រីស៊ុនសុកនាងមានសមត្ថភាពអាយនិពន្ធរឿងប្រលោមលោកបែបមនោសញ្ចេតនារហូតដល់ជាប់ជាលិភីបួនឆ្នាំជាប់ជាប់គ្នាការពីពេលថ្មីថ្មីនេះស្នាដៃនិពន្ធរបស់អ្នកស្រីបានជាប់ជាលិភីលេខ 1នៃពីរវ៉ាសសលោកបានតេងដែលរៀបចំដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈក្រៅតែពីបង្ហាញនៅក្តីត្រេកអរជាមួយជាលិភីទីអ្នកស្រីក៏បានបង្ហាញអារម្មណ៍សោកស្ដាយដែលស្នាដៃរបស់ខ
ខ្ញុំសូមបញ្ជាក់លោកអ្នកនាងថាអ្នកស្រីស៊ុនសុកសុកនាងគឺជាម្ចាស់ជ័យលេខ2លេខ1ពីរង្វាន់លោកបានតែងឆ្នាំ2016ដែលរៀបចំដោយក្រសួងវប្បធម៌និងវិចិត្រសិល្បៈស្នាដៃដែលអ្នកស្រីជាប់ជ័យលេខ2មានចំណងជើងថាស្លឹកឈើជ្រុះលើជើងពានចាអ្នកស្រីសុកនាងជាដំបូងនេះខ្ញុំចង់ឲ្យអ្នកស្រីជម្រាបប្រសាសន៍ណែនាំខ្លួនបន្តិចទៅកាន់ប្រិយមិត្តអ្នកស្ដាប់របស់វិទ្យុ VAYO ចាខ្ញុំមកទូនតងលៀងចារស់នៅភូមិកោះរាជគង់ប្រទេសភូមិសុកអ៊ីនខ្វាយខេត្តកណ្ដាលចាតើអ្នកស្រីមានចំណាប់អារម្មណ៍យ៉ាងដូចម្ដេចដែរនៅពេលដែលស្នាដៃរបស់អ្នកស្រីបានជាប់ជ័យលេខ2លេខ1នោះចា ចាំមានការរំភើបព្រោះអីមិនសំណឹកស្មានថាខ្ញុំនិពន្ធទៅបានជាប់ជ័យលេខ2ប៉ះចាហើយអ្វីទៅជាការជំរុញចិត្តឲ្យអ្នកស្រីយកស្នាដៃរឿងមួយដាក់ប្រឡងហើយមានការជំរុញពីកូនស្រីខ្ញុំមានប្រសាសន៍ថាខ្ញុំជាមេផ្ទះនៅជនបទហើយកូនស្រីរបស់ខ្ញុំនឹងជាធ្វើការនៅក្នុងផ្ទះអាចមកអត់ទៅខ្ញុំយកទៅទេបើការស្រឡាញ់អក្សរសាស្ត្រខ្មែរយើងហ្នឹងស្គាល់រៀនតាំងពីក្មេងមក ខ្ញុំក៏យកទៅធ្វើនៅមកទៅស្រែហើយខ្ញុំចិត្តការទៅស្រែណាស់ខ្ញុំហើយស្រឡាញ់អក្សរសាស្ត្រខ្មែរហើយដល់ហើយខ្ញុំទៅស្រែជាសាច់រឿងអញ្ចឹងទៅចូលខ្ញុំយកទៅក្នុងផ្ទៃហើយខ្ញុំចូលចិត្តអានណាស់ដល់ហើយគេសួរថាអក្សរពីណាហើយដល់ហើយក៏ខ្ញុំប្រាប់ទៅគេថាខ្ញុំចូលរួមប្រឡងនៅទីមកបឋមទៅខ្ញុំអត់ចង់ហ៊ានទេដំបងខ្ញុំអត់ចង់ហ៊ានប៉ះហួយខ្ញុំជឿថានៅជនបទអញ្ចឹងហើយយើងអត់នឹង
1ខ្ញុំដាក់ដល់ប្រធានបတ်អីទេដំបងខ្ញុំដាក់ព្រាវរង្វង់ទី1ដាក់បានជាប់ទេកាលនោះ
ដល់លើកទី2ឆ្នាំ2013នេះខ្ញុំក៏ទទួលប្រធានបទមួយតែក្រុមប្រធានបទនេះគេដាក់ថាវប្បធម៌គឺជាសេដ្ឋកិច្ចជាតិទៅហើយខ្ញុំមកត្រឡប់មកវិញប្រណិតគឺថា13អ្វីឲ្យតកតងនឹងសេដ្ឋកិច្ចជាតិនោះខ្ញុំក៏អន់រឿងមួយដែលមានចំណងជើងថាជីវិតឆ្លងដែរដែរចាឆ្នាំ2014ទៅឆ្នាំ2014ហ្នឹងប្រធានបទហ្នឹងមានចំណងជើងថាអ្វីអ្វីទាំងអស់13សុខដុមភាពបរិសុទ្ធជាតិប្រធានបទហ្នឹងខ្ញុំក៏និពន្ធរឿងតាមស្នាជ្រៃចាតើតនឹងសិល្បៈវិស័យសិល្បៈជាជីវភាពរបស់អង្គខ្មែរដែលក្រីក្រហើយតស៊ូស្រាញ់សិល្បៈហ្នឹងគេថាតស៊ូសាសខ្មែរតស៊ូរហូតបានជោគជ័យទី4ទៀតឆ្នាំ2015នេះប្រធានយុវជន13វប្បធម៌ជាតិអញ្ចឹងនិពន្ធរឿងមួយរឿងទៀតត្រង់ចំណងជើងថាបេះដូងម្ចាស់ស្នេហ៍ពេលនោះអត់មានអ្នកណាបានទទួលជ័យលេខ1លេខ2ទេខ្ញុំបានទទួលជ័យលេខ2លេខ4រឿងហ្នឹងចាកម្មការយល់ថារឿងនេះប្រធានបទយុវជន13វប្បធម៌ជាតិអត់មានដល់ក៏ដាក់ចំណុចសំខាន់អាចទទួលយកបានក៏ដាក់ប្រធានបទហ្នឹងម្ដងទៀតបើក្រោយមកខ្ញុំហ្នឹងក៏ដាក់ប្រធានបទដែរដាក់ចំណងជើងដាក់ជើងជួយវាជើងទៀនហ្នឹងទៅដល់នឹងវិស័យកីឡាបាល់ទាត់ទៅដល់វិស័យដាំដំណាំកសិផលស្រែអីចឹងហើយតួអង្គនឹងតស៊ូអត់បានជោគជ័យហើយជួយជន់មួយដល់ប្រទេសទាំងទាំងដែរអញ្ចឹងមនុស្សក្រាមថាត្រាប់ហើយយើងបានជាប់ទេឬថាខ្ញុំសរសៃទៅតាមអារម្មណ៍របស់សពកម្រិតរបស់ខ្ញុំគិតណាធ្វើយ៉ាងម៉េចចង់ឲ្យកងខ្មែរបានអានហើយយើងដឹងមានការតស៊ូអត់ខនហើយមានការស្រឡាញ់ទេសាមគ្គីភាពមិនចេះបង្កតម្លាញ់អញ្ចឹងណាត្រូវសៃរឿងរបស់ខ្ញុំទៅចង់កងខ្មែរដែលបានអានហើយយល់ដឹងចាហើយចេះតបស្នងសងគុណឪពុកអីចឹងទៅចេះនឹងស្អប់អពើមអ្នកដែលមានកំហឹងចំពោះខ្លួនគេថាគេព្រឹងនិយាយថាគេអ្នកត្រខ្សាប់អីចឹងគេប្រមាថអញ្ចឹងដល់ទីផុតទៅអ្នកស្អាតហ្នឹងវាអត់មានការងារធ្វើធ្វើទេដល់ពេលខ្លាំងមកទៅក៏បានសុំការងារអ្នកនៅក្មេងដល់ជោគជ័យហ្នឹងហើយក្មេងហ្នឹងក៏ថាជាម្ដងទាំងនិយាយទៅមានការងារធ្វើក៏អប់រំចេះសាមគ្គីចេះគេចូលទទួលស្គាល់នៅវិញសុំសួរដីឆ្លាតចាស់តើតកតងទៅនឹងរឿងនេះដែរមានទស្សនភាពដែលមីងបានជួបនឹងផ្ទាល់នៅខាងក្រៅឬមកក៏សិតសឹងតែជាការកិតការសម័យសម័យតាមការនិពន្ធរបស់មីងទេជំនឿប្រាំងចាស់ខ្ញុំនិពន្ធនឹងមិនមែនការសម័យសម័យទេទាំងការនឹងជួបកម្មនិពន្ធទីសកម្មភាពនៃសង្គមមានទឹកណែនណាស់នឹងខ្លះដែរចំណុចខ្លះក៏ទឹកមកចំណុចខ្លះក៏យើងអាចប្រឌិតដើម្បីកែបោះតែបញ្ហាហើយពិតជាល្អមែនតើដែលត្រឹមតែជាត្រីមេផ្ទះក៏ប៉ុន្តែអាចជាប់ចា JDP អសសិលខ្មែរហើយមួយទៀតដែរអ្នកស្រីតើកន្លងមកធ្លាប់រៀននៅវិទ្យាតៃនិពន្ធពីមុនមកដែរទេចាតើអត់ធ្លាប់ផងវាគឺមានដងទីវិទ្យាសាស្ត្រជាតិមកហ្មងចាអត់ត្រឡប់មកខាងការតៃនិពន្ធនេះវិញតើមុននឹងឈានដល់ការតៃនិពន្ធស្នាដៃយកទៅប្រកួតប្រជែងបែបនេះតើអ្នកស្រីធ្លាប់បានមើលនៅស្នាដៃផ្សេងៗរបស់កវីនិពន្ធកាលពីមុនដែរទេចាខ្ញុំអត់ស្ដាប់បានអានផងមិនដែរបានទេមានសមត្ថភាពអាចសរសេររឿងដល់ជាប់ JP បានចាខ្ញុំខ្ញុំអត់ដឹងដែរខ្ញុំគិតថាបន្តខ្ញុំពីសង្គមខ្ញុំធ្លាប់រៀនតែសេចក្តីចាននោះតែសេចក្តីគ្រូទទួលស្គាល់និងតែសេចក្តីរបស់ខ្ញុំគឺបានជាប់ទាំងអស់ចាមានដងពីក្មេងមកតែម្ដងហើយម្យ៉ាងទៀតថាសេចក្តីសម្បត្តិមានបានហ្នឹងតាមមកតែអត់ទុកធម្មតាធម្មនឹងឆាយហ្នឹងគាត់គឺតែស្រស់ទុកស្នៃទេហ្មងគាត់ថាបើបានអានថាចង់ខ្ញុំយំគាត់ថាចង់ទៅស្អាតស្អាតអញ្ចឹងតែបានរបស់យ៉ាងចាំនិយាយតកប្រមាណឆ្នាំប្រមាណឆ្នាំប្រមាណហ្នឹងដល់ចាំគេថាវាចូលនៅក្នុងក្នុងហ្នឹងចាហើយមួយវិញទៀតដែរអ្នកស្រីរីចាតកតងទៅនឹងស្នាដៃជាប់ជ័យលិភីនេះតើមានបំណងនឹងបោះពុំផ្សាយជាសាធារណៈដែរទេចាចាខ្ញុំចង់បានចង់ឲ្យសាធារណៈបានស្គាល់ខ្ញុំបានច្រើនអាចទៅធ្វើតាមណាផងយើងឃើញថាដូចជាចុះកន្លងមកស្នាដៃមុនដែលបានជាប់ជ័យលេខ2ដែរធ្លាប់បានបោះពុំផ្សាយឬមួយក៏មានខាងណាដែលគេមកតាក់ទងទិញសិទ្ធិយកទៅបោះពុំផ្សាយដែរចា៎ហើយគេអត់តែមានផងបានតែនៅក្នុងបទសាហើយជាសំណួរចុងក្រោយរបស់ខ្ញុំដែរតកតងទៅនឹងជ័យលិភីនេះតើអ្នកស្រីមានការអំពាវនាវយ៉ាងម៉េចតកតងទៅនឹងសាដៃរបស់អ្នកស្រីខ្ញុំសូមអំពាវនាវជំរុញផលិតកម្មក្តីឬក៏រងពុំអបសិនជាមានក្រុមហ៊ុនណាឬសមាគមណាដែលគេអាចទទួលយកស្នា
ខ្ញុំដាក់បោះពុំលុយអីខ្ញុំពេញចិត្តនឹងរសៃពេញសម្រាប់យកកម្លាំងខ្លាំងខ្ញុំជីវភាពនេះអ្នកស្រីមានការអំពាវនាវទៅដល់យុវជនខ្មែរយ៉ាងតាក់ទងទៅនឹងការវិស័យតៃនិពន្ធនេះចា៎ខ្ញុំសរសើរថាតើកលាញ់តាអសសាសខ្មែរចង់លើកស្ទួយអសសាសខ្មែរឲ្យបាត់បង់ទៅថាយើងកើតមកជាកូនខ្មែរហើយខ្ញុំក៏សូមអរគុណចំពោះវិញ្ញាណខណ្ឌបុព្វបុរសយើងដែលបានបណ្ឌិតទឹកសម័យទាំងអស់អ្នកសតនៃនិពន្ធហ្នឹងដោយថាបានតែពិសេសសម័យសង្គមជនណាដែលបានបន្តពាក្យពេចន៍អសសាសខ្មែរឲ្យកូនខ្មែរបានរៀនសូត្រចន្លងមកហ្នឹងហើយបានចេះដឹងខ្ញុំចេះដោយសារដែលថាមានគ្រូបង្រៀនហើយកាលនោះគឺសម្រាប់សង្ឃរាជជនណាក៏ទៅយកតាមអសសាសរបស់លោកដូច្នេះខ្ញុំក៏សូមឲ្យកូនខ្មែរជំនាន់ក្រោយហ្នឹងជួយថែរក្សាអសសាសខ្មែរឲ្យបាត់បង់សូមឲ្យប្រលឹងអសសាសខ្មែរស្ថិតក្នុងមាត់កំណត់បេះដូងរបស់កូនខ្មែរជានិរន្តរ៍តរៀងទៅអរគុណច្រើនអ្នកចាស់ដែលបានចំណាយពេលវេលាដ៏មានតម្លៃផ្ដល់នូវកិច្ចសម្ភារដល់នាងខ្ញុំនេះចាស់ចាចាខ្ញុំសូមអរគុណណាស់ចាចាអរគុណជាតាដែលបានរៀបចំជូននៅនាទីសិភៅមួយសប្តាហ៍ដែលនាយំ២អ្នកស្រីសួនស្រៀងទទួលជាលិភី5លោកល្អ4ឆ្នាំចប់គ្នាតែពុំមានលទ្ធភាពបោះពុំផ្សាយចង់ដឹងពីព្រឹត្តិការណ៍ព័ត៌មានទាន់ហេតុការណ៍ជាតិអន្តរជាតិបទសម្ភាសន៍នាទីកំសាន្តសុខភាពនិងសម្រស់រួមនឹងនាទីសំខាន់សំខាន់មួយចំនួនទៀតសូមចូលទៅកាន់គេហទំព័រ VAYO ដែលមានអាសយដ្ឋាន www.vayofm.com ឬចូលទៅកាន់ទំព័រ Facebook VAYO FM Radio នីតិយុវជនប្រចាំសប្តាហ៍យុវជនមួយក្រុមបានប្រតិបត្តិធ្វើគម្រោងមួយជួយដល់បរិស្ថានតាមរយៈការធ្វើជំនួយឬហៅថាជំនួយបៃតងគម្រោងនេះមានអ្នកចូលរួម28រូបដែលមកពីបណ្ដាសកលវិទ្យាល័យខុសៗគ្នានៅកម្ពុជាក្រុមយុវជនដែលដឹកនាំគម្រោងនេះចង់ឃើញការបង្កើតគំនិតថ្មីៗពីក្រុមអេកូសហគ្រិនវ័យក្មេងដែលបានចូលរួមក្នុងកម្មវិធីនេះដោយការធ្វើជំនួយបៃតងចង់ជឿជឿកាន់តែច្បាស់ពីគម្រោងនេះជាបន្តសូមស្ដាប់កិច្ចសម្ភាសន៍នៅក្នុងនាទីយុវជនប្រចាំសប្តាហ៍ដែលរៀបចំជូនដោយអឿនភេរាដូចតទៅសូមស្វាគមន៍មកកាន់នាទីយុវជនប្រចាំសប្តាហ៍បាទនៅក្នុងសប្តាហ៍នេះយើងមានយុវជន3រូបបាទដែលក៏លើកឡើងពីគម្រោងមួយដែលគេថាថ្មីមួយដែរសម្រាប់ប្រទេសកម្ពុជារបស់យើងជាគម្រោងទៅលើការជួយបរិស្ថានតាមរយៈការធ្វើជំនួយរួមដូច្នេះដូចចាំឲ្យអ្នកទាំង3ណែនាំខ្លួនបាទបាទខ្ញុំឈ្មោះសិទ្ធសេរីបញ្ញាហើយខ្ញុំសប្តាហ៍នេះរៀននៅសាកលវិទ្យាល័យភូមិន្ទកសិកម្មឆ្នាំទី4ផ្នែកគ្រប់គ្រងបច្ចេកវិទ្យាកសិកម្មបាទខ្ញុំឈ្មោះក្រិចសៃនាងខ្ញុំមកពីសាកលវិទ្យាល័យភូមិន្ទភ្នំពេញសិក្សាផ្នែកភាសាអង់គ្លេសបាទខ្ញុំសំលក្ខណៈនិស្សិតឆ្នាំទី4នៅសាកលវិទ្យាល័យភូមិន្ទភ្នំពេញខាងផ្នែកគ្រប់គ្រងទេសចរណ៍បាទវិជាដំបូងចង់ឲ្យអ្នកទាំងអាចណាក៏បានអាចជួយណែនាំពីគម្រោងការជួយបរិស្ថានតាមរយៈការធ្វើចំនួននេះជាអ្វីដែរបាទជាដំបូងនឹងក្រុមពួកខ្ញុំតាមពិតពីដំបូងឡើយពួកខ្ញុំគឺជាក្រុម Wildlife ក្រុមសត្វព្រៃនៅក្នុងគម្រោងរបស់ Eco យុវទូតបាទហើយបន្ទាប់ពីគម្រោង Eco យុវទូតចប់ទៅក៏មានសមាជិកនៅក្នុងក្រុមពួកយើងនឹងបានសរសេរជា proposal ដើម្បីដាក់ទៅ Vicely Seed for the Futures ដើម្បីសុំថាវិការមកធ្វើគម្រោង Eco Life នៅក្នុងស្រុកខ្មែរហ្នឹងបាទបាទអ្នកណាជាអ្នកបានចូលរួមក្នុងគម្រោងនឹងខ្លះហើយទទួលបានការគ្រប់គ្រងពីខាងស្ថាប័នណាខ្លះដែរបាទសម្រាប់គម្រោងហ្នឹងពួកយើងបានជ្រើសរើសយកអ្នកស្ម័គ្រចិត្តដើម្បីមកធ្វើការជាមួយពួកយើងចំនួន28នាក់ហើយនៅក្នុងគម្រោងហ្នឹងដែរក៏មានការឧបត្ថម្ភពី Vicely ក៏ដូចជា USembassy US department of state ដែលគេមាន mission នៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់យើងនឹងហើយយើងក៏មានក្រុមការងារ eco យុវទូតដែលចាំជួយពួកយើងផងដែរអ្នកទាំង28រូបនោះគាត់ជាយុវជនក្នុងសកលវិទ្យាល័យនីមួយៗឬក៏ជាអ្នកណាដែរជួយបាទនឹងឯងបងប្អូនអ្នកទាំង28អ្នកហ្នឹងបើតាមដែលយើងសង្កេតភាគច្រើនពួកគាត់កំពុងតែរៀនសកលវិទ្យាល័យហើយក៏មានអ្នកដែលនៅខេត្តសៀមរាបតាមខេត្តហើយនឹងខេត្តកំពង់ចាមដែលមាន3នាក់នៅខេត្តកំពង់ចាមហើយពួកគាត់តាមតារៀនវិទ្យាល័យបាទអរគុណអាចជួយបញ្ជាក់ពីគោលបំណងក៏ដូចជាសារៈសំខាន់នៅក្នុងគម្រោងទាំងមូលផលិតចំនួនបៃតងគឺទី1យើងមកផ្នែកគឺចង់ឲ្យយុវជនទាំងអស់ហ្នឹងគាត់ចាប់ដើមចូលជំនួយប៉ុន្តែគិតពីរឿងបរិស្ថានដោយការជួយត្រឡប់ទៅវិញដូចជួយជាលុយកាក់ឬក៏អីចឹងអាច
chui sda và nhà bạn than là một mình chẳng hay mùi tiết cứ còn ai chìm chìm cùng lời thông ấy mấy và cả lời tập hóa đại dương ai phá chùm nốt lời tập hóa phát tích tích được gặp lời tập hóa để mình chết kì mi rồi ở sắp ngày nữa đại lời tập hóa lúc ta phá và thọ thiệt đau bị thoa một chiếc đáng sông hay chứng còn ai phá vì hai cứ việc mình ấy bắt bò ra bắt thành bạn như vậy chúng phụ bàn hà phải chọn những con rồng để bàn hà với để chụp đẹp khác là những con rồng bạn cứ chạm đam vì cam sẽ xây dựng được sao bộ dương cứ chịu chôn dương nơi sạch xa nơi sạch còn chia lại là lời chân dương dương miền bảy khác dương màu thua ca mạnh chân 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 dương ngọt giờ miền từ tu ban thải ca ấy cứ đợi xa ta ca sẽ hay ca phải chôn cứ để dương ngọt sâu chỉ miền ca còn trò chờ vì lại ro tháp bị bay chân tư dương dương thua ấy để dương oai thua ban dương dương ở miền ca còn trò được gọi lực tức chất chờ vì ro tháp bị bay hay là mùi tiết cứ tầm pu ca để dương chui sọc sai thở lời tập hơ bài tòng thở lời tập hơ eco friendly pro nặng nâng cứ vì thở lời pro ấy để phải chống khác cứ vì miền tài tài chiên như là tập hơ thọ bạn đà đời xa ta đồng nại ca này thở lời ấy cứ dương ngay thở đợi này được có para phải chơi chi ấy để thông mấy vì thằng lái hay đó thở lời tập hơ để chơi móc cứ vì những thằng lái chứ chứ dương vào mạng không cái nào chui sọc sai ở bộ quần ប្រើប្រាស់ ដោយ សារ តែ លើ នឹង ក៏ កំពុង តែ សប្បាយ នឹង ការ ប្រើប្រាស់ ផលិតផល black plastic ឧទាហរណ៍ ដែល វា ប៉ះពាល់ ដល់ បរិស្ថាន ហើយ វា គេ ផលិត មក គេ សួរ ផលិត ផលិត បាន ច្រើន ហើយ វា មាន តម្លៃ ថោក ប៉ុន្តែ បើ វា យើង កលេក មើល ទំហំ នៃ ផល ប៉ះពាល់ វិញ គឺ ថា យើង ប្រើ វា ហើយ យើង ផល ប៉ះពាល់ យើង ត្រូវ ចំណាយ លុយ មក ស្ដារ លើ ជួយ ឲ្យ បរិស្ថាន ស្អាត ឡើង វិញ ដូច យើង បំពុល បរិស្ថាន ហើយ យើង ចំណាយ លុយ មក ស្ដារ វិញ chúc bà xanh bà dương nghiệm một prà phần tập hòa đại vì ở miền Paul bà Paul tại này thay mất Paul bà Paul đâu bạn hết tụi bây tại này vì thay mất phần tác vì ai chụp vì cứ bạn tham dương ở trong mạch khó hưởng như những prà hết cứ vì từ để lý tam thằng thòng chiết tàn đồng chứ vì ở trong mạch trong này đôi mắt na là bởi vì sao bạn bất tam ca lực lang bỏ xây niềng chứ ở khởi tha hai chi thì chi bảo mà chỉ đúng cứ ở score go viên anh ai ăn ca lủng bạc tích ở trong cuộc ca cạnh này là thật hoàn toàn những bảy chú cho đó bạc hàng nhưng chứng ở tầm gặp ca ở cầm bưng bọn nhẹ từng bảy tham ta vì ai nhận từ tu bản ca công trâu thì chi bảo đại ấp kịch nên phải để chứng chui đo chi cùng nhất từ đầu từ lời cùng đầu này bạn ok trong cuộc nhóm ca lủng bạc tập bọn nhóm cứ cùng ស្គាល់ពីតតផលរបស់វិជាជននឹងគឺគាត់នៅមានកម្រិតនៅឡើយព្រោះដោយសារជំនាញរៀននិយាយចាប់តាមនេះយើងចាប់តាមជាមួយនឹងយុវជនហើយយើងមិនជ្រាបព័ត៌មានតកតងជាមួយនឹងឬក៏កម្រិតដែលតកតងជាមួយនឹងការធ្វើជំនួយបៃតងហ្នឹងវាមិនទាន់ជ្រាបខ្លាំងទេអញ្ចឹងការបន្តបងខ្ញុំគឺវាចាំវាមានការជ្រាបជ្រៅហ្នឹងប៉ុន្តែវាការជ្រាបជ្រៅវានៅមានកម្រិតប៉ុន្តែ អ្វីដែលខ្ញុំរំពឹងទុកខ្លាំងនៅជោគជ័យសម្រាប់គ្រប់គម្រោងនេះគឺទៅលើអ្នកដែលចូលរួមរបស់យើងគឺ28 ប៉ុណ្ណេះបាទចា៎ពួកគាត់28 ប៉ុណ្ណេះហ្នឹងគាត់ដូចជាបណ្ដាញមួយគាត់ដូចជាខ្សែមួយដែលគាត់អាចនឹងជ្រាបឬក៏គាត់អាចធ្វើសកម្មភាពតែចេះឲ្យទៅពោតទៅដល់អ្នកដែលគាត់បានជុំវិញខ្លួនគាត់បាទអរគុណជាសុខក្រោយអាចមានអ្វីទៅថែមបន្ថែមពីលើគម្រោងហ្នឹងក៏ដូចជាស្ដាប់របស់យុវជនបាទអឺចំពោះខ្ញុំ
Ecolife Cambodia នេះគឺយើងគឺជាគម្រោងមួយដែលយើងនឹងធ្វើការ promote នៅអាប្រភេទ Eco Friendly Product ហ្នឹងទៅដល់ប្រជាជនប្រជាពលរដ្ឋរបស់យើងក៏ដូចជាយុវជនក៏គាត់បានយល់ដឹងពីសារៈសំខាន់នៃផលប៉ះពាល់នៅផលិតផលផ្សេងៗឧទាហរណ៍ជាក់ស្ដែងដូចជា Compostate ឬក៏អាប្រភេទផលិតផលដែលមានជាតិគីមីធ្វើប៉ះពាល់ដល់សុខភាពពួកគាត់ហ្នឹងអញ្ចឹងចង់ឲ្យគាត់យល់ដឹងពីផលប្រយោជន៍នៃផលិតផលទាំងអស់ហ្នឹងហើយចង់ឲ្យគាត់មានការជួយចូលរួមគាំទ្រនៅក្នុងការផលិតឬការលក់នៅផលិតផលទាំងអស់ហ្នឹងខ្ញុំចំពោះខ្ញុំខ្សែចុងក្រោយគឺយើងអត់ចាំបាច់ថាអូខេរហូតដល់ខ្ញុំមានលុយឬក៏អីបាទខ្ញុំអាចចាប់ដើមជួយផ្នែកបាក់ឋានបានឬក៏អីវាចាប់ដើមពីរឿងតូចមួយដោយការកាត់បន្ថយការប្រើប្រាស់ថង់ផ្លាស្ទិកអានេះជារឿងតូចតូចមួយក្នុងផ្នែកហ្នឹងឬក៏យើង
được là cái này nếu như nghiệp mà chui control lần đó để ăn miếng phát phôi đồng phát than rồi có dương cho cùng cam kiệp ấy xem xem thì nó cứ anh nó ở trăm bạch thở thẻ lối dương ra cầm láng hay là ca xả lại mở dương phát than một chân nhung trăm ha ở có chập đam cực than ok và trăm tham biên lối rồi có miếng phê là hồ đó ok nhung là hồ đó nhung lại chọc vì xả lại tư rồi có ai chui ba nên cứ anh chập đam rừng tổ tô chỉ cho ra lớn สําหรับปะทานบ้านๆโดยเยอะการปะปะการรู้นอกประจําថ្ងៃนั้นก็อาจช่วยบ้านได้โดยนั่นแหละสําหรับខ្ញុំយើងស្ដៀងផ្សេងដែរខ្ញុំគិតថាបើសិនជាយើងអ្នកដែលនៅខាងក្រៅ តាមរយៈដូចយើងទៅហាត់ប្រាណអញ្ចឹងយើងមិនចាំបាច់ទៅហូតអីនៅក្នុងកន្លែងហាត់ប្រាណទៅអីយើងមិនទៅឆ្កំទៅអានេះគឺធ្វើឲ្យមានសុខភាពល្អដូចគ្នាហើយក៏វាអត់ប៉ះពាល់ដល់បរិស្ថានដូចជាវាអត់ធ្វើភ្លឺអីអញ្ចឹងណាបាទហ្នឹងហើយនេះជាសារបស់ខ្ញុំបាទអរគុណច្រើននៅក្នុងនាមនីតិយុវជនប្រចាំសប្តាហ៍ដែលនិយាយអំពីក្រុមយុវជនផ្ដួចផ្ដើមធ្វើជំនួយបៃតងដើម្បីជួយបរិស្ថានលោកអ្នកអាចជ្រាបពីព័ត
105 MHz ខេត្តព្រះសីហនុ88 MHz ខេត្តបាត់ដំបងនិងខេត្តសៀមរាបនិងតាមរយៈគេហទំព័រ www.vayofm.com ចានៅពេលនេះកម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុ VAYO បានឈានដល់បញ្ចប់ហើយនាងខ្ញុំសូមអរគុណចំពោះការតាមដានស្ដាប់របស់បងប្អូនតាំងពីដើមរហូតមកនិងសូមអភ័យទោសរាល់កំហុសឆ្គងដែលបានកើតឡើងដោយអចេតនានៅពេលនេះនាងខ្ញុំថាចន្ទធីអ្នកដឹកនាំកម្មវិធីផ្សាយព័ត៌មានរួមនឹងសហការីក្រុមផ្សាយព័ត៌មានរបស់វិទ្យុ VAYO ទាំងអស់សូមអរគុណនិងសូមជម្រាបលា